បញ្ហាក្នុងជីវិតទាំងអស់មានផ្លូវចេញទាំងអស់ប៉ុន្តែដោយសារយើងអត់ដែលវឹកហាត់យើងរកស្រកចេញអត់រួចមែនទេអញ្ចឹងយើងមកទីនេះញាតិញោមមកសម្រាកបងកុំតាន់គិតថាអង្គុយសមាធិបានមិនបានត្រូវមិនត្រូវអត់ទេគ្រាន់តែយើងសម្រេចចិត្តណាសម្រេចចិត្តថា3ថ្ងៃហ្នឹងគឺបង្ហាញពីអីបង្ហាញពីភាពជោគជ័យរួចទៅហើយញាតិញោមតាប់តអត់ណាអញ្ចឹងគឺយើងមកហ្នឹងគឺយើងមកសម្រាកពីព្រោះអីធម្មពលនៃសេចក្តីល្អហ្នឹងគឺយើងត្រូវសន្សំក្នុងចិត្តចេញពីបេះដូងរបស់យើងពីព្រោះយើងធ្វើការញាតិញោមធ្វើការជុំគ្នាមែនអាត្មាដឹងដូចឃើញអីគេនៅអង្គរវត្តធ្វើនេះធ្វើនោះហ្នឹងពេលខ្លះកិច្ចការខ្លះយើងធ្វើដោយពេលខ្លះវាគិតច្រើនយល់ណាស្រេះផងត្រូវឲ្យត្រូវនេះត្រូវនេះផងអញ្ចឹងពេលខ្លះធម្មពលនឹងក៏ខ្សោយពេលខ្លះអាចចំហាយរៀងខ្លួនហ្នឹងធ្វើឲ្យវាមានចំណុចអវិជ្ជមានណាញោមយល់ទេណាអាស្រេះហ្នឹងធ្វើឲ្យមានចំណុចអវិជ្ជមានវាបង្កើតនៅក្នុងរាងកាយរបស់យើងហើយពេលខ្លះវាបញ្ចេញដែរចេញដោយកំហឹងចេញដោយការយល់ច្រឡំអញ្ចឹងទៅអាធម្មធាតុកម្លាំងហ្នឹងវាអត់សូវមានកម្លាំងទេយើងមកហ្នឹងយើងជុំគ្នាយើងសន្សំនៅធម្មពលល្អហ្នឹងដោយលោកព្រះអង្គគ្រូលោកបានថាអញ្ចឹងអត់មានអីធំជាងទឹកចិត្តទេញោមណាអញ្ចឹងវីរៈកងទ័ពរបស់យើងប្រទេសយើងសម្ភារៈយើងបានធ្វើហើយមែនទេគ្រប់គ្នានឹងគ្រប់គ្រងផលិតផលជាតិហើយបានទៅចែកអំណោយយើងធ្វើអស់ហើយប៉ុន្តែសេចក្តីមេត្តាគេហៅថាគុណធម៌ផ្លូវចិត្តតែយើងមកអង្គុយសមាធិយើងធ្វើជីវិតរបស់យើងនឹងទៅតាមព្រះសម្មាសម្ពុទ្ធហើយយើងរៀនសមាធិតិចតួចយើងឃើញព្រះពុទ្ធបដិមាយើងរៀបចំជីវិតរបស់យើងនឹងឲ្យល្អដែលជាទីគេហៅថាសរសើររបស់ពពួកទេវតាទាំងអស់ហ្នឹងគឺវានៅក្នុងដួងចិត្តរបស់ញាតិញោមហ្នឹងអញ្ចឹងកម្លាំងនៃចិត្តហ្នឹងពេលដែលយើងផ្សាយទៅវីរៈកងទ័ពក្តីផ្សាយដល់ខ្លួនឯងក្តីផ្សាយដល់ក្រុមគ្រួសារក្តីវាមានកម្លាំងញាតិញោមណាវាមានកម្លាំងដូចញាតិញោមបានគេងស្ងប់ពេលគេងស្ងប់ហើយដូចគេថាគេងឆ្អែតពេលដែលយើងធ្វើការមិនដែរដូចថាវាមានធម្មពលមែនទេពេលដែលគេងអត់ឆ្អែតធីងធងណាចិត្តនឹងដូចគ្នាណាចិត្តនឹងដូចគ្នាពេលដែលមានធម្មពលវិជ្ជមានច្រើនគឺយើងធ្វើអីក៏វាមានកម្លាំងដែរអញ្ចឹងសរុបមកវិញញាតិញោមទាំងអស់គ្នាសិតតែជាអ្នកប្រាថ្នានៅភាពជោគជ័យមែនទេណាជោគជ័យដើម្បីសេចក្តីសុខខ្លួនឯងផងក្រុមគ្រួសារផងប្រទេសជាតិផងអញ្ចឹងដើម្បីយើងឆ្ពោះទៅភាពជោគជ័យហ្នឹងយើងមិនអាចចេះតែដើរទៅតាមអីទៅតាមអារម្មណ៍យើងបានទេមែនទេញាតិញោមគឺថាយើងមានគោលដៅចក្ខុវិស័យថាយើងត្រូវទៅឆ្ពោះទៅភាពជោគជ័យមែនទេអញ្ចឹងពេលដែលយើងដើរយើងមិនអាចដើរទៅតាមអារម្មណ៍របស់យើងម្ដងម្កាលបានទេត្រូវមានអីត្រូវមានចក្ខុវិស័យឬក៏បេសកកម្មនឹងឲ្យច្បាស់អង់គ្លេសយើងហៅថា path ត្រូវតែឲ្យច្បាស់ហើយផ្លូវហ្នឹងគឺតែងតែមានយុទ្ធសាស្ត្រវិធីសាស្ត្រដែលអ្នកប្រាជ្ញធំគេបានបង្កើតមានព្រះសម្មាសម្ពុទ្ធជាដើមអញ្ចឹងណាព្រោះសិតតែជាអ្នកធ្លាប់ដើរដូចញោមទាំងអស់គ្នាធ្លាប់ជោគជ័យក្នុងជីវិតអញ្ចឹងយើងប្រាប់កូនយើងហ្នឹងដើរចេះបានត្រូវដោយសារអីដោយសារយើងធ្លាប់ដើរអញ្ចឹងយ៉ាងណាមិញគេហៅថាវិថីនៃជីវិតដំណើរនៃជីវិតហ្នឹងក៏ត្រូវមានរបៀបដើរដែរដើម្បីកុំឲ្យជួបបញ្ហាច្រើនជួបបញ្ហាតិចប៉ុន្តែឆ្ពោះទៅភាពជោគជ័យបានណានេះអញ្ចឹងដើម្បីឆ្ពោះទៅភាពជោគជ័យហ្នឹងអញ្ចឹងសកលលោកគេសិក្សាច្រើនណាស់ណាគេបង្កើតនៅទស្សនៈមួយណាបង្កើតនៅទស្សនៈមួយថាបើអ្នកចង់បាននៅភាពជោគជ័យទាំងសេចក្តីសុខខ្លួនឯងសេចក្តីសុខក្រុមគ្រួសារឬក៏ក្រុមហ៊ុនឬក៏ប្រទេសជាតិអ្នកត្រូវមានអីមាន Q4 អ្នកត្រូវបណ្ដុះនឹងឲ្យបាន Q មានប៉ុន្មានញាតិញោមខ្លះធ្លាប់លឺឲ្យពាក្យហ្នឹងមានប៉ុន្មានមាន 4Q អាត្មាពោលអង់គ្លេសអាត្មាបញ្យល់តាមក្រោយ Q ទី1គេហៅថា IQ
IQ នឹងញោមរៀនអានសភៅស្ដាប់រៀនធម៌រៀននេះសិតតែ IQ ហើយរៀនពីបទពិសោធន៍គេធ្វើជាអីគេសិល្បៈលកកសិល្បៈការនីសិល្បៈកអនធ្វើយ៉ាងម៉េចនិយាយយ៉ាងម៉េចរកស៊ីយ៉ាងម៉េចអ្នកជោគជ័យនឹងត្រូវធ្វើអីខ្លះអាហ្នឹងសិតតែ IQ ហើយយើងត្រូវរៀនអញ្ចឹងណាដូចជាអីដូចអាត្មាឃើញដែរហ្នឹងយើងមើលដែរណាដូចជាការបង្ហាញម៉ូដអីគេដើរមិនឲ្យត្រូវអាហ្នឹងសិតតែលក្ខណៈ IQ ហើយយើងត្រូវរៀនអាហ្នឹងដោយការរកស៊ីអញ្ចឹងញាតិញោមត្រូវតែរៀនរហូតដែរមិនអាចចំណេះដឹងចាស់ហ្នឹងធ្វើកិច្ចការជោគជ័យបានទេមែនទេយើងត្រូវតែអាប់ដេតចំណេះដឹងយើងរហូតអញ្ចឹង IQ មានមួយហើយទី2គេហៅថាញាតិញោមអាចពេនបានអត់អីទេទី2យើងហៅថា EQ ណាអញ្ចឹងអាត្មាសំកាត់ IQ ហ្នឹងក្នុងពុទ្ធសាសនាយើងហៅថាសត្តមយបញ្ញាគឺការស្ដាប់ការរៀននឹងក្នុងពុទ្ធសាសនាត្រូវតែរៀនណាទី2 EQ អីគេ emotional quotient ណា emotional quotient មានន័យថានៃសាមញ្ញគឺថាយើងត្រូវចេះគ្រប់គ្រងអារម្មណ៍របស់យើងត្រូវស្គាល់អារម្មណ៍របស់យើងត្រូវស្គាល់អារម្មណ៍អ្នកដទៃអញ្ចឹងណាពួករឿងខ្លះយើងត្រូវស្គាល់អានឹងឲ្យច្បាស់ដែរបើអត់ទេយើងអណ្ដែតអណ្ដូងតាមអារម្មណ៍អញ្ចឹងគេឲ្យយើងមានអានឹងចេះគ្រប់គ្រងអារម្មណ៍ពេលខ្លះគេប្រើពាក្យថាដូច stress management អីជាដើមអញ្ចឹងទៅដូចថាត្រូវចេះគ្រប់គ្រងអារម្មណ៍វាមានការហាត់ប្រាណហាត់ yoga តៃជីអីគេមានណាដើម្បីចេះគ្រប់គ្រងអារម្មណ៍របស់យើងអញ្ចឹងក្នុងពុទ្ធសាសនាយើងមានការធ្វើទានយើងចេះជួយគ្នាយើងថ្វាយបង្គំព្រះគោរពមេត្តាបិតាអីទាំងអស់ហ្នឹងអាហ្នឹងសិតតែជារបៀបដែលយើងត្រូវកាត់បន្ថយនៅកំហឹងអីជាដើមអញ្ចឹងគេហៅថាត្រូវមានអាហ្នឹងជីវិតរបស់យើងត្រូវមានអាហ្នឹងបើអត់អាហ្នឹងអត់បានទេទី3គេហៅថា social quotient SQ អញ្ចឹងវាមាន IQ intelligence quotient EQ emotional quotient ទី3 SQ មានន័យថា social quotient នៃហ្នឹងគេចង់បញ្ជាក់ថាយើងត្រូវមានសមត្ថភាពក្នុងការចេះទំនាក់ទំនងយើងត្រូវចេះទំនាក់ទំនងស្គាល់ស្គាល់ទាបមនុស្សធម៌ដូចបងស្រីទៅសំពះជំរាបសួរអ្នកចែកបាយអាហ្នឹងសង្គមគេយើងត្រូវចេះអាហ្នឹងវារឿងពិបាកណាស់ប៉ុន្តែគឺសំខាន់ណាស់ញញឹមចេះទំនាក់ទំនងពេលខ្លះត្រូវចេះថយមកជំហានវិញពេលខ្លះក៏ធ្វើចាញ់ខ្លះចឹងទៅអាហ្នឹងយើងត្រូវមានគេហៅថាសមត្ថភាពក្នុងការចេះរស់នៅក្នុងសង្គមទំនាក់ទំនងរឿងខ្លះរឿងនឹងពិតមែនប៉ុន្តែយើងមើលទៅគួរនិយាយឬមិនគួរនិយាយអញ្ចឹងណាបើនិយាយទៅបែកបាក់គ្នានឹងទុកក្នុងចិត្តសិនណាវាអាចរឿងពិតអញ្ចឹងអានឹងតើតែមានចេះកលឹះទាំងអស់ហ្នឹងបានអាចធ្វើឲ្យជីវិតរបស់យើងហ្នឹងហើយដូចនឹងស្មាលើកមិនថាដោយសារលើកតបងដោយសារឃើញគាត់លើកដូចថាជាមួយស្វាមីអីចឹងទៅអានឹងតើយើងចេះអានឹងចេះពាក្យសម្ដីដូចថាចង់ឲ្យគាត់កាន់កវោបប៉ុន្តែបើយើងអត់ចេះប្រើពាក្យទេពេលខ្លះអាចបោះកវោបយើងចោលផងអានឹងក៏យើងមានSQ នឹងដែរអញ្ចឹងយើងត្រូវបង្កើតការបង្កើតនេះទាំងញាតិញោមជាស្ត្រីទាំងញាតិញោមបុរសណាមកសង្ខេបណាចុងក្រោយគេញាតិញោមធ្លាប់ឮទេ AQ នោះសំខាន់ណាស់គេថា adversity quotient adversity quotient គេចង់បញ្ជាក់ថាតើយើងមានសមត្ថភាពប៉ុណ្ណាពេលដែលយើងប្រឈមមុខជួបរឿងដែលពិបាករឿងដូចថាទ្រព្យស៊ីទៅបញ្ហានេះបញ្ហានោះរឿងស្វាមីរឿងកូនថាឲ្យតែរឿងដែលយើងគិតថាពិបាកក្នុងជីវិតណាតើយើងមានសមត្ថភាពប៉ុណ្ណាក្នុងការដោះស្រាយប៉ុន្តែចំណុចទាំងអស់ហ្នឹងគឺត្រូវការ4នឹងហើយផ្សំគ្នាត្រូវការ4នឹងផ្សំគ្នាបានអាចដោះស្រាយអាទី3នឹងត្រូវផ្សំគ្នាបានអាចដោះស្រាយអាទី4បានបើយើងអត់ដែលមានចំណេះដឹងក្នុងការគិតក្នុងការវិភាគពេលខ្លះយើងថាបើកចិត្តឲ្យទលាយពេលខ្លះយើងអត់ចេះគ្រប់គ្រងអារម្មណ៍ណាហើយយើងអត់សូវមានទំនាក់ទំនងជាមួយសង្គមយើងមិនអាចពេលដែលយើងជួបទុក្ខលំបាកមានន័យថាបញ្ញារបស់យើងនឹងដូចវាសុញក៏អត់ចេញ
kịch khơi đấy là kịch khơi là flow môi cái viên chùa Yuva này cuộc bà nhà nó bị ớt lử bị ớt lọp vật hạt á tam pít bà nhà không chỉ vật tầng óc miền flow tranh tầng óc còn ta đôi xa dương ở đây vật hạt dương vô dương rốt sọ tranh nhạt ruồi này đấy chẳng cứ chẳng đầm bay bọn đô tầng óc nứng cái prap thà nhiệt nhôm từ miền Pế một sầm rải chẳng khla cùi sầm mã thị khla tôi thà thay để xa chân đang ở ngọc khla riêng rôn nơi mà này ai bộ pe giờ dương rôn nơi mà này ấy nhưng đăng ngay thay dương ai chụp rôn mà rong dương ban phần na chân tầng óc nứng chẳng trong mình chạy thà nhiệt nhôm màu tí ní riêng thọ phong sầm khăn cứ cùng răng sầm tập hiệp ở bao nhiệt nhôm thì pe đại nhiệt nhôm tầng óc khani miền bè đồ miền chật nâng sờ điên khani tràn tới cái ca nàyយ៉ាងម៉េចនិយាយទៅត្រូវគ្នានេះជោគជ័យក៏ច្រើនដែរពីព្រោះយើងយល់ទាំងអារម្មណ៍របស់យើងយល់ទាំងអារម្មណ៍អ្នកដទៃហើយយើងមានចក្ខុវិស័យតែមួយមានន័យថាមានទស្សនៈនៃជីវិតនឹងតែមួយបេះដូងតែមួយមានន័យថាទោះបីជាយើងគិតខុសគ្នាក៏ដោយមែនទេមានចក្ខុវិស័យខុសគ្នាក៏ដោយប៉ុន្តែយើងមានបេះដូងតែមួយនឹងគឺអីគឺប្រាថ្នានៅសេចក្តីសុខសម្រាប់ខ្លួនយើងផងសម្រាប់ប្រទេសជាតិរបស់យើងផងអញ្ចឹងពេលដែលយើងមាននៅអាបេះដូងតែមួយហ្នឹងទឹកចិត្តតែមួយហ្នឹងទោះបីមានរឿងអីក៏ដោយវាជាចំណងដើម្បីចងយើងទាំងអស់គ្នាហ្នឹងកុំឲ្យបែកបាក់នៅអីនៅសាមគ្គីភាពដោយសារយើងមានចំណងហ្នឹងអញ្ចឹងតើតែយើងចេះអប់រំចិត្តយើងចេះសន្សំនៅធម៌ពលវិជ្ជមានឲ្យច្រើនអញ្ចឹងបានយើងរៀនចេះទម្លាក់ណាព្រោះកាលណាធ្ងន់ពេកយើងអត់សូវចេះទម្លាក់វាធ្វើឲ្យប៉ះពាល់ដល់យើងផងប៉ះពាល់ដល់អ្នកជុំវិញរបស់យើងជុំវិញខ្លួនរបស់យើងផងអញ្ចឹងអាត្មាចង់បញ្ជាក់ថាញាតិញោមមកទីនេះយើងមករៀនសម្រាប់ណាយើងរៀនមកសន្សំធម៌ពលអញ្ចឹងកុំទាន់គិតថាបានតិចឬច្រើនអីចឹងណាសំខាន់យើងគាត់ថាអាត្មាគិតថាក៏មកប៉ុណ្ណឹងញាតិញោមរៀនឆ្លាស់កាយឆ្លាស់ចិត្តតិចហើយឃើញទេសភាពឃើញអីចឹងណាthì ស្អែកអីទៀតយើងឃើញដើរមើលដល់អីទៀតព្រះអាទិត្យព្រះអីឃើញចាត់ដីអីទៀតចឹងទៅញាតិញោមនឹងសប្បាយចិត្តថែមអញ្ចឹងអាត្មាមានតែប៉ុណ្្នឹងអញ្ចឹងគឺកម្មវិធីរបស់យើងគឺយើងធ្វើនេះយើងធ្វើទៅតាមវត្តប៉ុន្តែយើងអត់មានភាពតឹងអីទេញាតិញោមណាហើយកុំបារម្ភអាត្មាមិនឲ្យញាតិញោមអង្គុយយូរទេយើងអង្គុយ10នាទី20នាទីដើរតិចតួចចឹងទៅមានការសាកសួរយើងសំធម្មពលនឹងតិចញាតិញោមណាដូចញាតិញោមថែរក្សាស្បែកចឹងណាមិនដែលអ្នកណាលាបលេមកដបនឹងភ្លាមទេគេលាបតិចចឹងណាលាបតិចព្រោះអញ្ចឹងធន់ដូចគ្នាយើងដាក់ម្ដងតិចដើម្បីជ្រាបអញ្ចឹងអាត្មាអត់មានអីទេហើយអាត្មានឹងនិមន្តលោកចូលរួមហើយលោកមានអីច្រើនដោយសារអីលោកនឹងណែនាំលោកធ្លាប់ជា manager of the hotel right ហើយជនជាតិស្វីសហើយលោកធ្វើការនៅហុងកុងចិនហើយលោកធ្វើការនៅខ្មែរ10ឆ្នាំហ៎កណាចឹងលោកនឹងចូលរួមចែករំលែកនៅដើម្បីដែលលោកបានរៀនដើម្បីដែលលោកបានឆ្លងកាត់ដើម្បីយើងរៀនទាំងអស់គ្នាណាអញ្ចឹងអាត្មានឹងនិមន្តលោក